បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃហ្នឹងខ្ញុំមករៀងលឿនបន្តិចដោយសារតាពេលវេលាមានកំណត់បាទហើយនិយាយរៀងញាប់បន្តិចបាទថ្ងៃហ្នឹងយើងមកនិយាយពាក់ព័ន្ធជាមួយនឹងអ្នកធ្វើវីដេអូថ្មី YouTuber ថ្មីដែលគាត់ទើបតែប្រឡូកនៅក្នុងវិស័យ YouTube ក្នុងការផលិតវីដេអូបាទអានេះគឺយើងនិយាយអធិស្ឋានគឺខ្ញុំនិយាយរៀងចាក់ប្រធានបន្តិចពីលោកគ្រូ YouTube ជោគជ័យមួយចំនួនដែលគាត់តែងតែលើកទឹកចិត្តឲ្យអ្នកធ្វើវីដេអូគាត់ធ្វើវីដេអូបៀបម៉េចអីពាក់ព័ន្ធជាមួយនឹងការដាក់ tag ដាក់ description ដាក់ title ដាក់ subtitle ដាក់អីដើម្បីឲ្យវីដេអូទទួលបានអ្នកមើលឲ្យ success ឲ្យឆាប់ rank ឆាប់អីចឹងបាទជាស្ដែងជាបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺតាំងពី2018មកគិតមកដល់ឥឡូវក្នុង6-7ឆ្នាំហើយសម្រាប់ channel យើងថ្មីបើយើងពឹងទៅលើការដាក់ tag ដាក់ description ដាក់subtitle ដាក់អីឲ្យវា rank ឲ្យវា success ឲ្យវាចូលទៅលើ home page YouTube បែបនេះគឺអត់អាចទៅមុខបានទេគឺនិយាយរួមទៅគឺ 100% គឺអត់អាចហ្មងហើយដាក់ខ្លាំងផុត50 view 100 view អីខ្លាំងហ៎អញ្ចឹងគឺខ្ញុំមកថ្ងៃនេះគឺខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងការធ្វើទីផ្សារពាក់ព័ន្ធជាមួយនឹងការធ្វើវីដេអូអញ្ចឹងអ្នកទាំងគ្នាដឹងស្រាប់ហើយថាក្នុងនាមយើងជាអ្នកផលិតវីដេអូមួយដែលយើងផលិតណាគឺនៅពេលដែលដាក់ទៅស្រាប់តែអត់មានអ្នកមើលគឺយើងមានអារម្មណ៍ថាយើងបាក់ទឹកចិត្តខ្លាំងគឺយើងអត់អាចវីដេអូមួយគឺយើងត្រូវចំណាយទាំងចំណេះដឹងទាំងទេពកោសល្យទាំងការថតយើងនោះទៅយើងចំណាយច្រើននៅពេលដែលយើងអាប់ឡូតទៅស្រាប់តែអត់មានអ្នកមើលអាហ្នឹងគឺយើងបាក់ទឹកចិត្តខ្លាំងមែនទែនគឺអត់មានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតបានទេអញ្ចឹងគឺខាងខ្ញុំគឺខ្ញុំមានសេវាកម្មក្នុងការធ្វើឲ្យវីដេអូអ្នកទាំងអស់គ្នាលោតឡើងបែបនេះបាទលោតឡើងនៅលើ home page YouTube ដូចគេបែបនេះហើយនឹងធ្វើឲ្យវីដេអូអ្នកទាំងអស់គ្នាសាក់ចេះចេញមកបែបនេះអានឹងគេហៅថាការ promote វីដេអូឬបើខាងខ្ញុំគេហៅថាបើនិយាយចំទៅបើខ្ញុំគេពាក់ព័ន្ធមួយនឹងការធ្វើទីផ្សារប៉ុន្តែសម្រាប់រឿងនេះគឺខ្ញុំឲ្យអ្នកទាំងអស់គ្នាមុនពេលដែលអ្នកទាំងអស់គ្នាយកវីដេអូឲ្យខ្ញុំធ្វើការ promote គឺថាដើរទីផ្សារឲ្យអ្នកទាំងអស់គ្នាត្រូវប្រកាសថាវីដេអូដែលអ្នកទាំងអស់គ្នាផលិតមកហ្នឹងគឺនៅពេលដែលដាក់ចូលហើយគឺមានគេចុច like ចុច subscribe ចុច share ចូល comment អីចឹងទៅអ្នកទាំងអស់គ្នាដាក់មកគឺដឹងថាចំណេញគឺអត់ខកបំណងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីវីដេអូអ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាដាក់មកហើយគឺខ្ញុំធ្វើឲ្យវាល្បីហើយមានអ្នកចូល like ចូល subscribe channel អ្នកទាំងអស់គ្នាច្រើនហើយលើកក្រោយគឺអ្នកទាំងអស់គ្នាអត់ចាំបាច់ត្រូវចំណាយលុយឲ្យខ្ញុំធ្វើទីផ្សារឲ្យទៀតទេគឺនៅពេលដែលអ្នក upload គឺមានអ្នកគេចាំចូលមើលស្រេចហើយអញ្ចឹងគឺអត់ពិបាកទៀតទេបាទគោលដៅរបស់ខ្ញុំមាន2ទី1គឺខ្ញុំនឹងធ្វើឲ្យវា load ចូលនៅក្នុង home page YouTube បែបនេះបាទអានេះសម្រាប់ desktop ហើយសម្រាប់ទូរស័ព្ទដៃគឺខ្ញុំនឹងធ្វើឲ្យវា load ចូលបែបនេះបាទហើយការធ្វើបែបនេះគឺគឺមិនមែនចេះតែធ្វើទេអ្នកទាំងអស់គ្នាគឺគេមានឃើញ load បែបនេះគឺមិនមែនចេះតែ load ដេកដាទេគឺគេមានបច្ចេកទេសអានេះគេថាមានគេមានទីផ្សារនិយាយរួមទៅអ្នកទាំងអស់គ្នាមានវីដេអូល្អដាក់មកខ្ញុំអ្នករកទីផ្សារឲ្យខ្ញុំអ្នកធ្វើខ្ញុំទទួលខាងធ្វើឲ្យមានអ្នកមើលមានអ្នកអីចឹងប៉ុន្តែគាត់ថាខ្ញុំធ្វើវាថាមានសេវាកម្មខ្ញុំត្រូវអ្នកទាំងនេះទៅចំណាយលុយកាក់ក្នុងការធ្វើវាដែរបន្ទាប់ពីអ្នកទាំងអស់គ្នាចំណាយលុយក្នុងការធ្វើហើយវីដេអូ channel អ្នកទាំងអស់គ្នាមានអ្នក like មានអ្នក subscribe មានអីច្រើននេះគឺអ្នកទាំងអស់គ្នាចាំបាច់ត្រូវមកពឹងខ្ញុំឲ្យធ្វើទីផ្សារឲ្យទៀតទេគឺមានគេចាំទទួលនៅពេលដែលអ្នកទាំងអស់គ្នា upload វីដេអូគឺមានគេចាំចូលមើលរួចស្រេចហើយមានចុចជាវចុចអីចឹងណាបាទនិយាយយូរដូចរៀងវល់ដោយសារថាពេលវេលាវាខ្លីហើយនិយាយបញ្ញាប់ឲ្យចប់អញ្ចឹងសម្រាប់ channel ថ្មីបើសិនឥឡូវនិយាយមួយចំណុចមួយទៀត
ទីមួយខ្ញុំមិនធ្វើឲ្យវីដេអូអ្នកទាំងគ្នាលោតទៅចូលនៅក្នុង home page របស់ YouTube បែបនេះហើយទី2ខ្ញុំមិនធ្វើឲ្យវាលោតចូលទៅក្នុង Google បាទឃើញលោតចូលក្នុងទូរស័ព្ទដៃគឺអ្នកទាំងគ្នាអូសនៅក្នុងចំណុចគេហៅថា Google គឺអ្នកទាំងគ្នាឃើញចំណុចនេះនៅវីដេអូឃើញវីដេអូគេលោតចេញបែបនេះគឺមិនមែនចេះតែលោតផ្ដេសផ្ដាសទេអ្នកទាំងគ្នាគឺគេមានបច្ចេកទេសរបស់គេមានទីផ្សាររបស់គេបាទគេហ៊ានចំណាយលុយថត MV គេហ៊ានចំណាយលុយធ្វើវីដេអូប៉ុណ្ណឹងបច្ចេកទេសទីផ្សាររបស់គេក៏មិនធម្មតាដែរអញ្ចឹងណាបាទអញ្ចឹងប៉ុន្តែខ្ញុំមានបច្ចេកទេសខាងទីផ្សារហើយអ្នកទាំងគ្នាមាន product ហ្នឹងគឺសំដៅទៅលើវីដេអូរបស់អ្នកទាំងល្អអ្នកទាំងដាក់មកគឺខ្ញុំអ្នកធ្វើទីផ្សារឲ្យហើយសម្រាប់តម្លៃគឺអ្នកទាំងនេះអាចឆាតមកសួរខ្ញុំផ្ទាល់បានតាម page ហើយតាម page តាម TikTok ដែលខ្ញុំបាន upload វីដេអូមួយនឹងចូលបាទបើសិនជាអ្នកនរគ្នាគិតតែ post ទេគឺវាអត់អាចទៅមុខរួចបានទេបើនេះវាអត់ធ្វើទីផ្សារវាគឺវាអត់អាចនឹងទៅមុខបានទេហើយអ្នកនរគ្នាចំណាយពេលក្នុងការធ្វើវានេះគឺបន្ទាប់ពី channel អ្នកនរគ្នាមានអ្នកចុច subscribe ត្រឹម10 20 30ម៉ឺនអ្នកហើយអ្នកនរគ្នាធ្វើការស្នើរលុយគឺអាហ្នឹងគឺជាពេលដែលយើងត្រូវកើបលុយពី YouTube មកវិញហើយដំបូងគឺយើងត្រូវចំណាយលុយក្នុងការធ្វើទីផ្សារលើវីដេអូយ៉ាងសិនតបន្ទាប់ពី channel យើងធំហើយគឺអាហ្នឹងគឺយើងអាចថាចំណុចមួយដែលយើងត្រូវប្រមូលលុយពី YouTube វិញហើយព្រោះយើង channel យើងមានគេជាវច្រើនដែរហើយគឺយើងអត់ពិបាកទៀតទេយើងចាំតែ upload វីដេអូទៅបាទហើយខ្ញុំមកនិយាយរៀងលឿនហើយតាមពិតវាត្រូវមានរឿងជាច្រើនត្រូវនិយាយគ្នាទៀតប៉ុន្តែដោយសារតែពេលវេលាខ្លីបាទហើយពាក់ព័ន្ធជាមួយនឹងការ promote របស់ខ្ញុំគឺខុសពីការ promote របស់គេមួយចំនួនបាទខុសពីបើអានេះយើង promote តាម YouTube អញ្ចឹងគឺវាអត់អនាគតទៅគឺយើងដឹងតែចំណេញហើយព្រោះយើងមានអ្នកជាវដែលពិតប្រាកដអ្នក like ដែលពិតប្រាកដអ្នក comment ដែលពិតប្រាកដអ្នក subscribe ដែលពិតប្រាកដវាខុសពីការដែលយើងឲ្យគេចាក់ម៉ោងចាក់ subscribe ចាក់ like ចាក់ view ចាក់ follow ចាក់អីអញ្ចឹងគឺនៅពេលដែលយើងស្នើរលុយទៅគឺយើង upload ទៅគឺអត់មានអ្នកមើលទេអាហ្នឹងគឺយើងខាតទទួលស្គាល់ថាវាអស់លុយតិចប៉ុន្តែអនាគតទៅគឺយើងខាតខុសពីការធ្វើទីឲ្យខ្ញុំធ្វើទីផ្សារប្រភេទដាក់ចូលក្នុង YouTube បែបនេះបាទអញ្ចឹងគឺអាចតាក់ទងមកខ្ញុំបានបាទគឺខ្ញុំមានសេវាកម្មក្នុងការធ្វើតម្លៃគឺគិតគូទៅតាមនឹងហើយខ្ញុំលក្ខណៈថាអាចធ្វើឲ្យអ្នកនរគ្នាបានទៅគ្រប់ប្រទេសទាំងអស់សម្រាប់វីដេអូអ្នកនរគ្នាចង់ឲ្យវីដេអូអ្នកនរគ្នាចង់ទៅថៃកូរ៉េឡាវចិនជប៉ុន USA ខ្មែរអីគឺខ្ញុំមានគ្រប់ប្រទេសបាទស្ថិតថាអ្នកនរគ្នាគាត់ថាអ្នកនរគ្នាចង់ឲ្យវីដេអូអ្នកនរគ្នាទៅផ្ទុះនៅប្រទេសណាគឺខ្ញុំនឹងសេរីឲ្យទៅប្រទេសនឹងដូចគ្នាបាទហើយចង់ឲ្យផ្ទុះនៅខ្មែរអាចក៏ខ្ញុំអាចធ្វើឲ្យវាផ្ទុះនៅខ្មែរដូចគ្នាបាទអញ្ចឹងត្រឡប់មកវិញគឺខ្ញុំនៅសល់ពេលតែ2នាទីទៀតទេត្រឡប់មកវិញគឺសម្រាប់ channel ថ្មីបើអ្នកនរគ្នាគិតតែពី upload អ្នកនរនេះរំពឹងទៅលើការដាក់ tag រំពឹងទៅលើការ post វីដេអូរំពឹងទៅលើការសរសេរ description អ្នកនរនេះសង្ឃឹមថានឹងវីដេអូអ្នកនរនេះនឹងrank ឡើងនឹងសាក់ចេះឡើងពីចំណុចទាំងអស់ហ្នឹងគឺវាអត់ងាយទេអញ្ចឹងគឺយើងត្រូវតែចំណាយលុយក្នុងការធ្វើទីផ្សារហើយខ្ញុំទទួលខាងធ្វើទីផ្សារសំខាន់គឺអ្នកទាំងនេះត្រូវតែមានវីដេអូល្អសម្រាប់ឲ្យខ្ញុំដាក់ទៅឲ្យមានគេចុច like ចុច subscribe ចុច share ចុចអីចឹងណាបាទសម្រាប់តម្លៃគឺអ្នកទាំងនេះអាចនិយាយនៅក្នុងឆាតបានសម្រាប់ page ឆាតមកសួរនៅ page ផ្ទាល់មកសម្រាប់ TikTok ហើយនឹង YouTube អីអាចតាក់ទងមកតាមនឹងមកសម្រាប់តម្លៃយើងនិយាយគ្នា private នៅក្នុងបាទហើយយើងមានសេវាកម្មទៅដល់គ្រប់ប្រទេសសម្រាប់ប្រទេសណាក៏ដោយឲ្យតែអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើទៅគឺខ្ញុំធ្វើទៅទាំងអស់ហើយសម្រាប់វិធីសាស្ត្រនេះនៅស្រុកខ្មែរគឺអត់ទាន់មានអ្នកធ្វើទេគឺមានតែខ្ញុំមួយទេទទួលធ្វើហើយក៏វារៀងញ៉ៃញ៉ៃដែរគឺល្មមគឺធ្វើមិនចាញ់ទេហើយអានឹងទៅតាមវីដេអូតាមអីទៀតអានឹងយើងនិយាយគ្នាទៅតាមក្រោយទៀតបើសិនជាអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើវីដេអូឲ្យអញ្ចឹងដើម្បីដាក់បាទក៏មានអីមានតែប៉ុណ្្នឹងឯងបាទព្រោះវាអស់ពេលវេលាហើយអាចនិយាយគ្នាបានតាមឆាតទៀត